ថ្ងៃនេះទទួលបានការងារពីប្អូនស្រីម្នាក់ដែលបញ្ហារបស់គាត់ហ្នឹងគឺខូចសេវាបងប្អូនដាក់ស៊ីមអីក៏អត់ស្គាល់ដែរអញ្ចឹងក៏ខ្ញុំប្រាប់គាត់ដែរថាយកមកឲ្យបង check មកបងបានបង check ដឹងថាវាខូចអីខូចអីណាអញ្ចឹងមើលជាក់ស្ដែងទៅបងប្អូនដាក់ស៊ីមទៅអត់ស្គាល់សេវាទេឥឡូវយើងចូលទៅ check នៅក្នុង setting វាមើលហ្មងណាអញ្ចឹងកន្លែងថងកន្លែងពាក្យថាម្ដង firmware នេះវាបាត់ទិន្នន័យអញ្ចឹងដែលធ្វើឲ្យទូរស័ព្ទហ្នឹងគឺវាដាក់ស៊ីមទៅស៊ីមអីក៏អត់ស្គាល់ដែរអញ្ចឹងណាពាក្យថាម្ដង firmware ហ្នឹងអញ្ចឹងតយើងធ្វើឲ្យមានពាក្យកន្លែងហ្នឹងមានលេខកូដកន្លែងហ្នឹងមកវិញបានយើងដាក់ស៊ីមទៅស្គាល់អញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការដោះបបែកអេក្រង់ដើម្បីហែកយកម៉ាស៊ីនដូចរដងអញ្ចឹងបងប្អូនហែកយកម៉ាស៊ីនវាដើម្បីមកធ្វើការ check មើលវាស់វាមើលថាវាមានដាច់ជើងអត់វាមានឆ្លងអត់វាមានហើបសុំហើបអីអត់តែជាក់ស្ដែងម៉ាស៊ីនមួយគ្រឿងនេះយើងចាប់ផ្ដើមធ្វើការពុះមើលខ្ញុំនឹងវាស់បង្ហាញថាវាឆ្លងរបៀបម៉េចអីរបៀបម៉េចបងប្អូនអញ្ចឹងវាឆ្លងពាក់ព័ន្ធមួយ IC សេវាវាណាអញ្ចឹងនេះគឺយើង check ដឹងហើយឃើញថាខូចកន្លែងនេះអញ្ចឹងមិនមែនបានន័យថាយើងសិតតែវាស់ទៅចំចំណុចរបស់វាបងប្អូនដោយសារតែយើងព្យាយាមវាស់គ្រប់កន្លែងទាំងអស់ក៏វាស់ទៅឃើញថាចំណុចកន្លែងហ្នឹងគឺតម្លៃអូមវាខុសប្រក្រតីអញ្ចឹងណាវាស់ទៅឃើញថាតម្លៃភ្លើងវាបានតែ0 0.027អញ្ចឹងបានន័យថាវាឆ្លងអីកន្លែងហ្នឹងវាត្រូវបាន400ជាងទៅ500អញ្ចឹងកាលណាវាលោតតម្លៃភ្លើងប៉ុណ្ណឹងគឺវាឆ្លងហើយអញ្ចឹងយើងក៏ដឹងថាវាខូចមកពី IC ហ្នឹងដែរយើងចាប់ផ្ដើមធ្វើការលើក IC ហ្នឹងដកចេញបានន័យថាវាឆ្លងមកពី IC ហ្នឹងដែលធ្វើឲ្យវាឆ្លងអញ្ចឹងយើងដកចេញហើយយើងទៅទៅវាស់បង្ហាញម្ដងទៀតបងប្អូនឃើញទេតម្លៃវាបាន400ជាងដូចខ្ញុំបញ្ជាក់មិញ400ជាង7500អញ្ចឹងបានន័យថាវាបាត់ឆ្លងហើយយើងផ្លាស់ប្ដូរតែ IC ថ្មីមួយគ្រាប់ទៅមុខងារសេវាគឺវាដើរវិញហើយអញ្ចឹងបានន័យថាបើសិនជាយើងវាស់វាចំចំចំណុចរបស់វាណាយើងធ្វើត្រូវរឿងរបស់វាគឺដំណើរការមក បានន័យថាយើងធ្វើមកដើរដូចដើមបានន័យថាយើងធ្វើត្រូវរឿងត្រូវចំណុចដែលវាខូចណាបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើការតម្លាក់ IC ទៅវិញហើយដែលយើងផ្លាស់ប្ដូរជាមួយ IC ស៊ីនកាប់សាច់របស់យើងណាអញ្ចឹងឥឡូវនេះមុខងារសេវាគឺដើរដូចដើមវិញហើយបងប្អូនដោយសារតែវាបាត់ឆ្លងហើយអញ្ចឹងវាដំណើរការដូចដើមវិញហើយសំខាន់ទៅលើការរកកំហូចរបស់យើងរកឃើញថាវាខូចកន្លែងណាកន្លែងណាអត់បើសិនជាយើងរកអត់ឃើញកន្លែងដែលវាខូចក៏យើងធ្វើអត់ដើរពីពីបញ្ហាទូរស័ព្ទហ្នឹងដែរអញ្ចឹងឥឡូវនេះរួចរាល់ហើយដំណើរការសេវាគឺដើរផុងខ្ញុំអស់ដើរអស់ដើរ YouTube អញ្ចឹងគឺបានន័យថាវាដើរស្រួលហើយបងប្អូនអញ្ចឹងយើងចូលទៅ general របស់ទៅ check មើលម្ដងទៀតអញ្ចឹងអាត្រង់ចំណុចពាក្យថាម្ដុំ firmware ដែលខ្ញុំនិយាយពីក្បាលវីដេអូហ្នឹងគឺមានមកវិញហើយបងប្អូននេះឃើញទេគឺមានលេខកូដកតុយមកវិញហើយអញ្ចឹងបានន័យថាវាដើរស្រួលវិញហើយនឹងអរគុណមែនតើសម្រាប់បងបងដែលជួយ share វីដេអូខ្ញុំកន្លងមក។